ចំណែកនៅអត្តបទបាក់លើកໃຄចំនួន 3 មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់តែអត្តបទទី1គឺតកតងនឹងបាក់កំសត់ពេចហើយក្រោយបាត់បង់ឪពុកកាលពីយប់មិញកូនស្រីនិងកូនប្រុសរបស់គាត់បានត្រឹមតែអង្គុយយំមុខរុធថតឪពុកបាទហើយបង្ហោះសារបែបនេះថាបាទបង្ហោះសារបែបណាទៅដោយដែលប្រិយមិត្តបានដឹងហើយថាបាទការពីម្សិលមិញនេះមានករណីបាទកក្រើកបាទបាញ់បោះដោយសារតែរឿង គ្រោះណាចរាចរណ៍បន្តិចបន្តួចសោះបាទរហូតដល់បាញ់សម្លាប់គ្នាទៅវិញទៅមកបង្កឲ្យមានការអភ័យបារម្ភផងដែរបាទឥឡូវនេះបាទឃើញកូនស្រីហើយនិងកូនប្រុសបានតែអង្គុយយំបាទនៅមុខរូបថតឪពុកតែប៉ុណ្ណោះបាទទៅទៀតយើងមិនតាមដានលម្អិតបន្ថែមហើយអត្តបទទី2គឺតកតងនឹងករណីបរិសុទ្ធជាម្ចាស់ផ្ទះដែលសង្ស័យថាបាទជាប់ពាក់ព័ន្ធនោះបាទឥឡូវនេះត្រូវបានបាទសមត្ថកិច្ចបាទធ្វើការសាកសួរហើយដែលជនដៃដល់បានបើកឡានទៅប្លង់
Hay at the body bay good that tong nung bad them nang chai chai, bad chia tay tana, them nang chai chai, your bakrum hun, CTM, dying scot ha, mean tau kai chi, look straight in anano, smooth ha, no chantra, bad. See Louis Kay Chirana, ling ui, Joe, da pop and dung high, no thought, new yums ras rai, bad to tit, bad, young pretty mad dung high, ta, permat kai money, good to ring rai, bad, that tong nung box at tribe net. Bà bảo lôi bà kê con crom bà chất đo tờ 1 liên đô la bà chất đoàn mình tên bà chẳng phải mất bà tạm đàn chung mực xung bạc admin nơi ạc bà thằng lịch đồ cho tư công sát bệnh hai cơ bạc bằng ở bốc ca bị dục mình con xây nâng con pro ở bà quát bàn trăm tay ông cô dũng mục rụt thọt ở bốc hai bàn bằng hòa xa tha mục đó bên này xe mặt cách bàn xe lại chiêu rực khơi nơi rọt dân rồi bà chân bằng cò hái nâng bàn to sẽ càng phép xe lại chiêu bàn to tiết đảm bây chập chân bằng cò ở bàn ក្រោយពីពួកគេបានផ្ដាច់ជីវិតរបស់លោករ៉េស៊ីណាតមករបរជាមន្ត្រីនគរបាលប្រមត្តនកម្រិតស្រាលនៅក្នុងការដ្ឋាននគរបាលរាជធានីភ្នំពេញនិងជាថៅកែហាងបាយនៅមុខក្រសួងទេសចរហើយញាក់ក្នុងទំនាស់រឿងគ្រោះណាចរាចរណ៍បន្តិចបន្តួចតែប៉ុណ្ណោះតែឡែកយើងក៏លើកមកមើលគ្រួសារដ៏កំសត់របស់កូនស្រីលោករ៉េស៊ីណាតដែលមានគណនីហ្វេសប៊ុកឈ្មោះថាសាចាគីបានបង្ហោះរូបភាពរបស់ឪពុកភ្ជាប់សារមួយដ៏កំសត់ ສອງກອດឲ្យខ្ញុំវិញមកដោយសារតែមនុស្សអាក្រក់ទៅធ្វើឲ្យខ្ញុំនិងប្អូនបាត់បង់ប៉ាហេតុអីមនុស្សឥឡូវអាក្រក់យ៉ាងនេះក្រោយឃើញបែបនេះហើយធ្វើឲ្យមហាជនចូលទៅខមមិនលើកទឹកចិត្តដល់នាងហើយសង្ឃឹមថាសមត្ថកិច្ចនឹងអាចចាប់ជនដែលដល់យកមកផ្ដន្ទាទោសបានក្នុងពេលឆាប់ៗនេះផងដែរបាទប្រិមិត្តនេះគឺតកតងនឹងរឿងរ៉ាវបាទសោកសៅគួរឲ្យសោកស្ដាយមែនតើក្រាន់តែរឿងបាទប៉ះឡានបន្តិចបន្តួចបាទឈានដល់
ដោយបង្ហាញរូបថតឪពុកបាទអង្គុយសោកសៅបាទគ្រួសារគេជួបជុំគ្នាសោកសក់បាទជាបាទជួបរឿងនេះបាទបាទកាត់ឡើងមិនគួរសោះបាទប្រិមិត្តយើងមកចាប់អត្តបទហ្នឹងហើយយើងមកតាមដាននៅអត្តបទមួយទៀតក្រោយហើយមកចាប់ផ្ទះសាក់សួរនាំរករកតម្រុយក្រោយជនដាច់ដល់យកឡានទៅប្លង់ចោលក៏ទទួលបានចម្លើយថាភ្នំពេញមិនចាំបាច់និយាយច្រើនក៏ប្រិមិត្តបានជ្រាបរឿងមកហើយជុំវិញរឿងរ៉ាវជនបង្កបើករថយន្ត បុករថយន្តជនរងគ្រោះពីក្រោយរងការខូចខាតដើម្បីដោះស្រាយដោះស្រាយគ្នាមិនត្រូវដកកំភ្លើងបាញ់សម្លាប់ជនរងគ្រោះហើយបើករថយន្តគេចខ្លួនបាត់ស្រមោលបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង12:30នាទីឈានចូលថ្ងៃទី30ខែធ្នូឆ្នាំ2020នៅតាមបណ្ដោយផ្លូវមុខប្រលានយន្តហោះអន្តរជាតិភ្នំពេញនិងចាប់ផ្ទះសំណាក់ចិនណាក់សាំងហួទៀនភូមិក្បាលដំរីពីរសង្កាន់កាកាពី ខណ្ឌបោសានជ័យរាជធានីភ្នំពេញក្នុងនោះផងដែរសមត្ថកិច្ចបានរកឃើញដូចសេះអេ៣៣3ពណ៌ខ្មៅវាក់ស្លាកលេខសៀមរាបពី A 436តែត្រូវបានដកស្លាកលេខចេញនៅចំណុចសង្កាត់ពញាឫខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញក្រោយរកក្រោយការរកឃើញនេះសមត្ថកិច្ចបានហៅម្ចាស់ផ្ទះស៊ូណាំដើម្បីរកតម្រូវឃាតករដែលបានបាញ់សម្លាប់លោករ៉េតស៊ីណេត លោកឧត្តមសេនីយ៍តូជាវិបុលអនុប្រធានការិយាល័យនគរបាលព្រហ្មទណ្ឌនៃក្រសួងមហាផ្ទៃបានថ្លែងប្រាប់ស៊ីភីភីញូថាម្ចាស់ផ្ទះនេះមិនពាក់ព័ន្ធទេគឺសមត្ថកិច្ចអនុញ្ញាតឲ្យត្រឡប់ទៅផ្ទះវិញហើយមិនទៅអត់ចឹងទៅបាទចឹងនេះគឺតាក់ទងនឹងរឿងរ៉ាវរបស់បុរសម្នាក់ដែលគេសង្ស័យនោះបាទឥឡូវនេះយកមកសាកសួរហើយបាទសមត្ថកិច្ចបានបញ្ជាក់ថាអត់មានចោរពាក់ព័ន្ធទេអាមិនដឹងថាវាបើកប្លង់មកយ៉ាងម
chẳng nào tới giờ mình đã trong trăm cả tam đàn mà tham tiết nơi ạc bọt làm ất bà xong bà chọc ạc bọt năng hay mà tam đàn nơi ạc bọt mùi tiết xì lưu kê chả nà nình ơi nhiên chỗ đọc bọc bọt năng hơi nơi nhu nhâm sọ sải tiết chấp khót luôn sạch trái bẹp bọt năng cho bạc rương lụa bật lật phò xâm áng xó tư ao đầm nàng chai chai trong bính sạch trái bình ạ trái cầm lăng nì dụ cà thà nà cô bà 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 toàn chạp khót luôn nâng bà chôn tư sạch lạ đầm bông rỉ nhung bính nơi rô xìa thang ai tiết mà phì bà bùn khai thân lưu chạm bì bòn phí ni bẹp bòn nâng cả rần này cho bao nâng rùm lộp lưu sạch đầy tục chất đài miên tạc bạc bà màn chạch bạch sạm bờn đô la rương lụa bà lật tập phò xâm áng xa tư áo đầm nàng chai chai chùm đồn đọc bì nè mật ត្រូវបានចាប់ខត់ខ្លួនកាលពីថ្ងៃទី22ខែធ្នូឆ្នាំ2020តាមដីកាបញ្ជីហើយចូលខ្លួនរបស់លោកគុជចំឡុងព្រះរាជអាជ្ញារងនៃអយ្យការអមសាលាដំបងរាជនំពេញតាមបណ្ដឹងរបស់ជនរងគ្រោះចំនួន12នាក់ទឹកប្រាក់សរុបក្នុងអំពើឆបោកនោះត្រូវបានជនរងគ្រោះអះអាងថាមានចំនួន76,000,000ពាន់បួនរយហកសិបបួនដុល្លារជនរងគ្រោះទាំង12នាក់បានរៀបរាប់ក្នុងពាក្យបណ្ដឹងដាក់ជូននាយក ដាក់ជូននាយកដ្ឋាននគរបាលប្រមត្តនថាអំឡុងឆ្នាំ2000នៅចំណុចបរិយាភពថ្មីគូស្រីពីស្ថិតក្នុងសង្កាត់ព្រៃកំពឹសខណ្ឌដង្កោឈ្មោះនៅចន្ទ្រានិងឈ្មោះមេតបានតាក់ទងពួកខ្លួនដោយអះអាងថាមានផលិតផលគ្រឿងសម្អាងម៉ាក CGM សម្រាប់ចែកចាយឲ្យពួកគាត់លក់បន្តដែលអាចរកប្រាក់ចំណេញបានខ្ពស់ក្រោយយកឈ្មោះនៅចន្ទ្រានិងឈ្មោះមេតបានបញ្ជាក់ប្រាប់ជនរងគ្រោះ 12 នាក់ថាបើចង់ទទួលសិទ្ធិលក់បន្ត ត្រូវទិញផលិតផលជាកញ្ចប់ក្នុងតម្លៃផ្សេងៗគ្នាដោយការជឿជាក់ដើមបណ្ដឹងទាំង12នាក់បានប្រកល់ទឹកប្រាក់ចំនួនផ្សេងៗគ្នារៀងៗខ្លួនឲ្យឈ្មោះថានៅចន្ទ្រានិងឈ្មោះមេជាទឹកប្រាក់ចំនួន 76,164 ដុល្លារក្រោយទទួលប្រាក់ពីដើមបណ្ដឹងទាំងពីរនាក់រួចហើយឈ្មោះនៅចន្ទ្រានិងឈ្មោះមេមិនមានផលិតផលផ្គត់ផ្គង់គ្រឿងសម្អាងការម៉ាក CGM ឲ្យមកដើមបណ្ដឹងទាំង12នាក់គ្រប់គ្រាន់នោះទេបន្ទាប់មកឈ្មោះនៅចន្ទ្រានិងឈ្មោះមេបានគេចវេះ មិនទទួលខុសត្រូវចំពោះកាតព្វកិច្ចដែលត្រូវបំពេញមកដើមបណ្ដឹងទាំង12នាក់គួរជម្រាបថាក្រោយពីចាប់ខត់ខ្លួននិងសួរនាំឈ្មោះមេតបានមិនពាក់ព័ន្ធនឹងករណីនោះទេពោលមានតែឈ្មោះនៅចន្ទ្រាតែម្នាក់ឯងតែប៉ុណ្ណោះបច្ចុប្បន្នជនសង្ស័យត្រូវបញ្ជូនទៅសាលាដំបងរាជភ្នំពេញដើម្បីចាត់ការទៅតាមនីតិវិធីច្បាប់បន្តបាទប្រិមត្តនេះគឺតកតងនឹងតករណីបាទនៅចន្ទ្រាដែលប្រើប្រាស់ឈ្មោះបាទលោកស្រីជាដាណា យកទៅប្រើប្រាស់បើបោកបញ្ឆោតដល់កូនក្រុមរបស់ខ្លួនថាមានផលិតផលស៊ីធីអឹមបាទយកទៅលក់បន្តប៉ុន្តែប្រមូលលុយគេហើយបាទអត់យកផលិតផលឲ្យគេបាទចេះតែរករបិចបាទឆ្លាតគុករកឃើញបាទរកស៊ីត្រឹមត្រូវមិនចេះរកទេរកអារបៀបបោកប្រាស់បាទហើយចូលទៅដល់បាទក្នុងប៉ោះហើយនៅថតចិញ្ចឹមស្រស់ស្រាយទៀតបាទគុណណាស់ប្រិមត្តសម្រាប់ការតាមដានទេសនានៅអត្តបទបាទខ្លីៗទាំងនេះ